ក្រុមកំប្លែង CTN ដែលជាការនិពន្ធនិងដឹកនាំការសម្ដែងដោយលោកសវណ្ណរិទ្ធីហើយលោកតាវិកទ័រតាមរយៈរឿងកំប្លែងខ្លីមួយដែលមានចំណងជើងថាថានៅលើឪដូចតទៅ ចាក់លេងហ្នឹងហើយ ណាអូនតាក់ស៊ីហ៎ ចែកគ្នាលេងហើយអេចាក់ច្រើនពេក អូននេះអូននេះអូនណាកស៊ូអេ នេះកៅស៊ូ តាក់តាក់យើងលេងយកផ្ទះមក អ ប៉ា ត់ទេប៉ាវ មកប៉ាណាគេទី1ប៉ាវាលឿនណា ចេះអត់ទេ3ដង អត់ទេគេប៉ាតែម្ដងទេ អត់ទេ3ដង មកមកអូនមកមកពីអើយមកទៅមកមកប៉ាចាញ់ទៀត 3ដង ពីរដងហើយដងហើយអត់ទេអូនឯងលេងញាក់ក អូនណាអត់ឯងទៅលេងមួយស្រីមកលេងមួយប្រុសណា អត់ទេអូនលេងនេះ យើងលេងតែយើងទៅគេលេងតែគេសងក៏ចេះមក អត់ចង់ អូនលោត ចាំមើលតាមមកសុំខ្ញុំលេងវិញលេងឲ្យលេង ឲ្យបាន10 អូម៉ាស៊ីដងទៀតទៅ ដាក់ចៃ អូម៉ាស៊ីម៉ាស៊ីអូសាវមីសូសាអូ មកមកបានបងម្ដងខិតទៅនោះអូននោះឲ្យបាន5ដងណាកុំខ្ពស់ពេក 1 2 3 1យ៉ាប់ចាញ់បាត់ កូនកូន អ្នកគ្រូ សប្បាយណា បាយណាអ្នកគ្រូ បាយអ្នកគ្រូ ហើយកូនលេងកុំទៅលេងចិត្តមាត់ទឹកណាកូនខ្លាចលងណា ខ្ញុំអត់ទៅចិត្តមាត់ទឹកទេខ្ញុំចូលក្នុងទឹក អូយអត់ទេលេងលើគោកលេងលើគោកហើយកូនពេលកូនចង់ឆ្លងខ្នល់ហើយកូនមើលឆ្វេងមើលស្ដាំខ្លាចឡានមកណាកូនណា បាទអ្នកគ្រូខ្ញុំឆ្លងខ្នល់ខ្ញុំប្រយ័ត្នណាស់ ចា តែឡានមកបានខ្ញុំឆ្លង អត់ទេកូនចាំឡានទៅផុតចាំកូនឆ្លង ឡានទៅផុតចោះឡានឈប់ ឡានឈប់ក៏កូនអាចទៅបានដែរ ទៅបានដែរ ចាហើយកូនកុំទៅលេងចិត្តព្រីភ្លើងព្រីអីខ្លាចឆក់ណាកូនណា បាទអត់ទេយកព្រីមកខំលេង អត់ទេព្រីក៏អត់ខំលេងដែរខ្លាចកូន បាទ ហើយមួយទៀតអ្នកគ្រូផ្ដាំកូនកូនណា បាទ ញ៉ាំអាហារក្នុងសាលាអីមានអនាម័យចាំកូនញ៉ាំ ត្រូវលាងដៃនឹងឆាប៊ូ ចា បើអត់ឆាប៊ូលាងនឹងផេះ ចា បើអត់ផេះដុតផ្ទះយកផេះលាងដៃ អត់ទេកូនអូយអត់ទេអត់ល្អយអត់ល្អទេលេងទៀតកូនណាលេងទៀតទៅ អត់អោយលេងទៀត ឲ្យអ្នកគ្រូអង្គុយផង អើយឡាក់ឡាក់អើយណែអេក្មេងៗញ៉ាំឡាក់ អីមិនលាក់ អឺ មីងទិញអាឡឹកមួយមីង កូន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 ឲ្យធ្វើអីណា អត់ដុំ500 500 ទិញ អត់ទេ អាឡឹកមួយក ូនអត់អត់ញ៉ាំអញ្ចឹងទេណែអ្នកគ្រូប្រាប់កូនណានិយាយនឹងអត់សូវល្អទេលោកអត់សូវមានអនាម័យ មាត់មក អូយកូននេះគេប្រាប់ល្អសោះហ្នឹងណាបថោកូនតាក់ស៊ី គ្រូ ហើយកូនឯងហើយមិនគូញ៉ាំអញ្ចឹងយាយ អត់ឲ្យញ៉ាំអាឡឹកទិញកគ្រាប់ អូនណាឯងទឹកនំផ្អែមអី អត់ទំនងផ្អែមចង់ញ៉ាំស្ករគ្រាប់ អ្នកគ្រូខ្ញុំចង់ញ៉ាំ យាយខ្ញុំចង់និយាយជាមួយយាយឯងយូរហើយយាយឯងលក់អាហារក្នុងក្នុងសាលាគ្មានអនាម័យទេ ស្អីគេមានអនាម័យឲ្យចុះអ្នកឯងហ្នឹងមកពីណាឲ្យចេះស្អីម៉េះគ្រាន់តែមិនម៉ែឪក្មេងៗអស់ហ្នឹងហ៎ ខ្ញុំជាគ្រូរបស់សិស្ស ហើយចុះគ្រូគ្រូទៅគ្រូបរៀនតាសិស្សថាម៉េចក៏មកបរៀននេះខ្ញុំលក់ដូរនោះ តែ ទៀត យាយលក់គ្មានអនាម័យខ្ញុំចង់ឲ្យយាយនឹងលក់មានអនាម័យខ្លះទៅខ្លាចវាឈឺពោះក្មេង លក់គ្មានអនាម័យម៉េចក៏ចេះម៉េះអ្នកគ្រូឲ្យចេះម៉េះ ហើយមើលអាឡឹកអីអត់មានស្បែកក្របអត់មានអីផងណាហើយកញ្ចុកឆ្នាំប្រប៉ាន់មេជើងកបត់ចឹង អាយលោកអើយថ្មីត្បិតតែខ្ញុំមិនក្របមែនណាប៉ុន្តែខ្ញុំជូតដៃខោហើយ ត្រង់ហ្នឹងតែគ្មានអនាម័យហ៎ ម៉េច ហើយយាយឯងមិនខ្ញុំប្រាប់ហើយយាយឯងមិនស្ដាប់ទៀត ណែខ្ញុំប្រាប់ម្នាងឯងកុំហៅយាយយាយញយពេកខ្ញុំប្រាប់ហើយហៅខ្ញុំយាយខ្ញុំចាស់អស់ហើយខ្ញុំប្រាប់ហើយខ្ញុំនៅក្មេងដែរ ហើយចាំបើយាយយាយមែនឲ្យខ្ញុំថាយាយ ក្នុងភូមិខ្ញុំគេហៅខ្ញុំសិតតែមីអេណាមីអេណាលេខ អេណាមីខើលោកអើយ អ្នកគ្រូអេណាហ្នឹងម៉ែណាគេ ម៉ែដងហេ ដងហេហ្នឹងម៉ែណាគេ អូយកូនឯងកំសួរច្រើនពេកទៅលេងខ្ញុំប្រាប់បើសិនជាយាយមិនបដូរលោកមានអនាម័យទេខ្ញុំប្រាប់លោកនាយកឲ្យដេញយាយចេញហី អឺហឺ ខ្ញុំនិយាយមែនខ្ញុំនិយាយមែន អឺហឺ មកចង់តមកទៀតទេ ម៉ាម៉ៃ ដេញមែនណា ឥឡូវលោកមានអនាម័យឬក៏អត់ ចាំមើលតាស្អែកចា ស្អែកមិន ស្អែកទិញស្បៃគ្របឲ្យមានអនាម័យ អញ្ចឹងมันល្អកូនកូនលេងបន្តទៀតចា អូនលោតម្ដង តើឲ្យអូនតាក់ស៊ីលោតម្ដងតា អូនលោតម្ដងអូឡាឡាបុំបាយយេខិចខិចខិច តើកូន មកមកវគ្គខ្ញុំម្ដង លេងស្រួលបួកូន លេងនេះឯងឃើញបងបងលេងសប្បាយទេកូន ឆាប់ឆាប់កុំទាន់សាថ្មី តោះ មក1 2 3 អូអ្នកគ្រូជំរាបសួរ ចាជំរាបសួរបងចា គ្រូកូន អ្នកធ្វើអ្នកគ្រូ ស្អាតទៅណា បងតកោឲ្យកូនក ូនឈ្មោះអីកូន មកពេញពេញ ឈ្មោះពីងពីងឆ្លាតទៅស្អាតទៅណាកូនម៉ាក់ឈ្មោះអីកូន ម៉ាក់ញ៉ាំ ហេ ក្នុងរឿង ឈ្មោះម៉ាក់ខ្ញុំវិញ ម៉ាក់អី ម៉ាក់ភីម អាកូនឆ្លាត អត់ចកូននេះម៉ែប្រមាណ គ្នាច្រឡំនៅក្រៅរឿងអានេះក្នុងរឿង ម៉ាក់ខ្ញុំយកការពិតមកនិយាយហើយនាំកូនមកចុះឈ្មោះចូលរៀន ចានាំកូនមកចុះឈ្មោះចូលរៀនទៅអាយុ5ឆ្នាំឯអ្នកគ្រូ ចាហើយមានភ្ជាប់មកសបុតកំណើតអីយកមកអត់ ចាយ៉ាងយកមកតា អញ្ចឹងហ៎ ចាផ្សំគ្នាកុំឲ្យគ្នាខ្លាចសាលា ចាការិយាល័យចុះឈ្មោះនៅខាងនោះ អូនៅខាងនោះអ្នកគ្រូ ចាដើរត្រង់ទៅ ប៉ិនខ្ញុំសុំសួរតិច ចា ការចោះឈ្មោះក្មេងចូលរៀនមានបងប្រាក់ទេអ្នកគ្រូ ចាអត់មានបងប្រាក់ទេបង អញ្ចឹងហ៎ចាអរគុណច្រើនអ្នកគ្រូចាកូនតា ដើរទៅត្រង់ទៅបង ចា ចា អ្នកគ្រូដល់ម៉ោងចូលរៀនខ្ញុំវាយជួងហើយ អីដល់ម៉ោងចូលរៀនស្រៀបមកប្រាប់ទៀតលោក តោះយើងឈប់លេង កូនកូនចូលរៀនតា បងបងយាយទៅហងបង ចូលរៀន អើយទឹកលិចតែអស់លេង ស្បាយដែរទឹកលិចផ្ទះចឹងយប់ឡើងដេកមួយពូវែកអូលិចព្រៃលិចអីអស់ទៅវាដេកមួយតែមនុស្សហ្នឹងចាំបាច់ដេកអោបតែពូវែកធម្មតាដែរហើយស្ទូងហើយមានការងារធ្វើមានអផឹកឃើញដបលុយច្រឡំស្រាថ្នាំនេះខ្ចីឲ្យគេប៉ែទេបងអើចដូនយតាណាច្រូចមួយអឺតាមែនតើណាអាម ថកគ្មានស្វាងសោះធុញណាតាំងពីស្ទូងហើយមិនព្រមធ្វើ តា ការ តសេឲ្យនេះស្អីគាត់ទេនេះត្រីកាហែក្រហមកតុយត្រីព្រួលមានព្រុយប្រាប់ទៅត្រីប្រាមើលឃើញត្រីចង្វាវាហែលឆ្លេឆ្លាមានរឿងអីទៅដល់ឃើញត្រីកញ្ចុះកំពុងតែឆ្លោះនឹងត្រីតម្រៃថាមានតាហើយនឹងយាយកំពុងតែរាយបកៃលើភ្លឺបលាយត្រីក្រុមវិយំកគ្រូកបបួលត្រីកជ្រូកទៅផ្ទះត្រីក្រាយថាត្រីក្រាញ់លើភ្លឺបលាយកំពុងតែបកាច់ព្រោះជាប់បកៃត្រីកភ្លៀងនិងត្រីកត្រប់កំពុងរៀបរាប់រកគល់សក្រីចំណែកឯស្វាយខ្ចីអៀកកទឹកត្រីទៅវៃអណ្ដែងអាំងហីសាគ្រឿងឆ្ងាញ់វ៉ៃ ត្រីរស់និងត្រីឆ្ដោចាប់យកមកស្លមកជូរតាពាំងត្រីឆ្លាតហើយនឹងត្រីឆ្លាំងអំបិលបុកកសាំងផ្ដាំឲ្យហៅហេស្ដាគ្រឿងឆ្ងាញ់វេះត្រីរៀលនិងត្រីលិញប្រលេះឆ្អឹងចេញទឹកគ្រឿងផ្កាស្ដៅត្រួយតឡាចត្រួយលពើនិយាយឲ្យត្រូវប្រហើត្រីផ្ទក់ញ៉ត្រីកេះនិងត្រីក្តាំងហាយប្រឡាក់ប្រៃប្រៃបាយមិនមានជ្រក់ត្រីឆ្លូញត្រីខ្ទឹងបកែត្បុលភក់អាំងឯងចលក់អំជូរក្រូចឆ្មាទៅចឹងទៅហ៎មែនយូនិង Chelsea ចាប់តង់ទី2 Chelsea ស៊ី3-0មកថែមអាកតុយបាទបន្តិចទៀតតាអើយចាស់ហើយមិនព្រមចាស់នៅប្រព្រឹត្តបាល់ទៀត ផឹកយូរយូរកើតឈួតអស់ កុំចេះ ពាត់លមៀនស្អីទេផ្សារ សំណាងហើយបានប្តីចេះផឹកចេះស៊ីទេ ម៉ោងស្មានហ្នឹងដល់រឿងហើយឲ្យកាលណាបានរឿងលេងឆ្ងល់ដល់ ថ្ងៃថ្ងៃវក់ទាំងរឿងលូនក្រាបលូនក្រាបទៅតម្រាំវាមើលរឿងចប់ លេងបរយ តម្រាំវាមើលរឿងចប់ឯងស្វឹងដេកភ្លេចបាត់ចេះថាអត់កូន ឆ្ងល់ដល់ហើយនេះ ត្រម និយាយពីថាអឺសេវាហ្នឹងក៏ចិត្តអាក្រក់ម្លេះហើយឈ្មោះមុខស្អាតហ្នឹងដាក់ឈ្មោះសិតសេវា ទៅសុំកវាបានស៊ីអី មានប៉ុស្តិ៍ណាមើលនិយាយចឹងឯងណាណែនិយាយចឹងឯងមានគិតចង់ទៅដូរការងារអីតាំងពីស្ទូងហើយនៅសល់2 3ខែទៀតទៅបានបានច្រូតនោះហើយឯង ធ្វើស្អីនេះការងារហ្នឹង ទៅរកការងាររកអីធ្វើទៅណាខ្ញុំធុញណាស់នេះមួយថ្ងៃមួយថ្ងៃនៅផ្ទះរកតែអំបិលគ្រួស៊ីមិនបានហ៎ ទៅរកណា នៅមានលុយផឹកទៀត ញ៉ាចុះបាត់អីមើលខែស្ទូងហើយតនេ3 4ខែហ្នឹង